ឈប់ធ្វើការហើយមកធ្វើវីដេអូហើយមួយថ្ងៃគិតតែពីអង្គុយអំពល់ទុកអត់មានអ្នកមើលអត់មាន sponsor អានឹងខ្ញុំគិតថាវាជាកំហុសឆ្គងមួយដ៏ធំមែនតើខ្ញុំឃើញការចែករំលែកពីបងប្អូនយើងច្រើនមែនតើជាពិសេសនៅលើ TikTok ពីការធ្វើវីដេអូក្លាយទៅជា content creator អញ្ចឹងទៅខ្ញុំគិតថាបងប្អូនពេលខ្លះដោយសារតែគាត់ធ្វើ content ហ្នឹងវាឡើងអញ្ចឹងចេះតែធ្វើបន្តបន្ទាប់ទៀតក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់ទៅវិញមុននឹងយើងមើលឬក៏ទទួលមតិអីយកចូលខ្លួនធ្វើតាមគេយើងត្រូវប្រៀបធៀបខ្លួនឯងជាមួយនឹងអីដែលគេនិយាយសិនថាតើយើងគួរតែទទួលយកអត់ពីព្រោះថាអ្នកខ្លះហ្នឹងធ្វើដើម្បីតែ view ទេអញ្ចឹងសូមស្ដាប់គេដោយការពិចារណាហើយមើល background អ្នកដែលគាត់ចែករំលែកអីផងតើគាត់មានបទពិសោធន៍បែបណាដែលយើងគួរតែទទួលយកមិនមែនជាការមើលងាយទេក៏ប៉ុន្តែការដែលចែករំលែករឿងខ្លះវាធ្វើឲ្យយើងផុងខ្លួនទៅតាមគេដោយអត់ប្រយោជន៍មែនតើសម្រាប់ខ្ញុំបើសិនជាបងប្អូនសួរខ្ញុំថាតើខ្ញុំគួរតែចាប់ផ្ដើមធ្វើជាអ្នកផលិតវីដេអូ content creator អត់នៅពាក់កណ្ដាលឆ្នាំ2025នេះខ្ញុំគិតថាវានៅតែមានឱកាសអញ្ចឹងសម្រាប់អ្នកដែលស្រឡាញ់ចូលចិត្តនិងចង់ចាប់ផ្ដើមនៅក្នុងវិស័យនេះពីព្រោះតាមបទពិសោធន៍របស់ខ្ញុំនៅពេលដែលចូលរួមកម្មវិធីថ្នាក់ជាតិមួយខ្ញុំឃើញបងប្អូនបងបងដែលគាត់ទើបតែចាប់ផ្ដើមថ្មីថ្មីគាត់មានឱកាសចូលរួមជាមួយអាចទទួលបានចំណូលពីក្នុងនោះអញ្ចឹងខ្ញុំគិតថានៅតែមានផ្លូវជានិច្ចក៏ប៉ុន្តែត្រឡប់សួរទៅកាន់បងប្អូនវិញថាតើការចាប់ផ្ដើមនឹងដោយការស្រឡាញ់ដោយមានគោលដៅនិងមានគោលបំណងច្បាស់លាស់អត់ឬក៏គ្រាន់តែឃើញថាអាវិស័យនឹងស្រួលលុយឬក៏វាងាយស្រួលធ្វើឲ្យបានលុយច្រើនសម្រាប់ខ្ញុំបើនិយាយថាស្រួលធ្វើឲ្យបានលុយច្រើនរៀងខុសបន្តិចឯងបងប្អូនវាអាចនឹងទទួលចំណូលបានច្រើនមែនបើសិនជាយើងដល់ចំណុចមួយដែលគេទទួលស្គាល់ក៏ប៉ុន្តែវាមិនមែនស្រួលដូចការគិតអីក៏ដោយទទួលលុយគេវាអត់ស្រួលទេតែបើបងប្អូនសួរថាតើខ្ញុំចាប់ផ្ដើមដោយរបៀបណាទូរស័ព្ទយើងនឹងចាប់ផ្ដើមថតទៅនឹងចម្លើយងាយងាយក៏ប៉ុន្តែបើសួរថាតើបងអូនតើគួរចាប់ផ្ដើម content បែបណាខ្ញុំគិតថា content មួយដែលវាត្រូវជាមួយនឹងទេពកោសល talent របស់យើងជំនាញហើយនឹងការស្រឡាញ់របស់យើងជៀសវាងកុំតាមគេតិចឃើញគេ make up គេធ្វើបែប stylish អីធ្វើតាមគេអានឹងអត់ទេទេពកោសល talent ជំនាញដែលខ្ញុំនិយាយនោះឧទាហរណ៍ថាបងប្អូនកំពុងតែរៀនជំនាញវិស្វករស្ថាបត្យកម្មយើងចាប់ផ្ដើមធ្វើវីដេអូចែករំលែកជាមួយនឹងផ្នែកនឹងមកពីបទពិសោធន៍នៃការរៀនសូត្រឬក៏អ្វីផ្សេងៗដែលភាគច្រើនមនុស្សដែលគេអត់រៀនផ្នែកហ្នឹងគេអត់បានដឹងហើយខ្ញុំលើកទឹកចិត្តមែនតើណាបងប្អូនអ្នកខ្លះទៅខ្ញុំធ្លាប់ឃើញគេផុសតាក់ទងជាមួយនឹងជំនាញវិស្វករអញ្ចឹងណាថាយកតាអ្នកស្អាតទៅធ្វើ BA ចុះអ្នករៀនវិស្វករអីមិនព្រមធ្វើហ្នឹងហើយគឺជាឱកាសខ្ញុំគិតថាល្អមែនតើយើង share ចែករំលែកមកនៅពេលណាដែលយើងមានគេឈ្មោះមាន follower ហើយមានគេតាមដានចង់មិនចង់ណាអាទីផ្សារការងារតាក់ទងជាមួយនឹងវិស័យវិស្វកម្មហ្នឹងគេមហោអ្នកហើយគេមហោបងប្អូនហើយអញ្ចឹងយើងកុំខ្វល់អាណាគេទទួល BA អាណាគេទទួលទីផ្សារដែលយើងមានជំនាញយើងកុំទៅចំណែនគេសំខាន់យើងចាប់ផ្ដើមវិលខ្លួនឯងចាប់ផ្ដើមធ្វើឲ្យខ្លួនឯងមានជំនាញខាងផ្នែក media នេះដើម្បីផ្សព្វផ្សាយអាទេពកោសល្យរបស់យើងឲ្យកាន់តែមានភាពទូលំទូលាយជាវៀងកុំទៅចំណែនមួយគេគេធ្វើអីរឿងគេទៅណាអាហ្នឹងយើង positive ទៅមុខយើងផ្ដោតទៅលើខ្លួនឯងហើយមួយវិញទៀតតាក់ទងជាមួយនឹងអីដែលខ្ញុំមើលឃើញថាវាខ្វះខាតហ្នឹងគឺច្រើនគេធ្វើទៅតាមតែគ្នាឃើញគេធ្វើអី hit ចឹងទេធ្វើតាមគេអញ្ចឹងទៅយើងអត់សូវមានអ្នកដែលធ្វើវីដេអូ education អីច្រើនទេពាក្យច្រើនបែបសបាយ entertainment អីច្រើនតាមគេអញ្ចឹងអ្នកខ្លះណា make up skin care តាមគេចុងក្រោយនឹងហើយជាហេតុផលធ្វើឲ្យបងប្អូនមួយចំនួនកាលអញមាន sponsor កាលអញធ្វើឡើងដូចគេដោយសារតែវាមិនមែនជាចំណងចំណូលចិត្តការស្រឡាញ់មិនមែនជាទេពកោសលខ្លួនឯងហើយបើសួរថាគួរឈប់ធ្វើការគួរឈប់រៀនមកធ្វើអាហ្នឹងគឺជាកំហុសឆ្គងមែនតើខ្ញុំគិតថាគួរតែបន្តហើយយើងចាប់ផ្ដើមដោយពេលវេលាណាដែលយើងទំនេរមកធ្វើវីដេអូបានហើយក៏ពុំគួរចំណាយពេលច្រើនដែរនៅក្នុងការចាប់ផ្ដើមដំបូងដំបូងចាំមាន sponsor អីច្រើនរត់មិនរួចអាហ្នឹងចាំយើងគិតទៀតអញ្ចឹងនេះគ្រាន់តែជាបទពិសោធន៍ដ៏តិចតួចដែលខ្ញុំចែករំលែកជាមួយបងប្អូនតាមពិតនៅក្នុងវិស័យនេះខ្ញុំធ្វើការនៅ media ក៏យូរឆ្នាំបើឲ្យនិយាយទាំងអស់គឺវែងឆ្ងាយមែនតើហើយខ្ញុំនឹងមានវីដេអូបន្តបន្ទាប់ទៀតបើបងប្អូននៅចង់ឃើញដូចជាការកាត់តវីដេអូជាដើមខ្ញុំនឹង share ចែករំលែកដោយសារតែវីដេអូ full ហ្នឹងខ្ញុំផុសទៅលើ YouTube ទេហើយយ៉ាចង់ឃើញទៀតអាច comment ហើយជួយ subscribe YouTube ផងអរគុណបងប្អូន។